បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទថ្ងៃនេះខ្ញុំបាទណែនាំយករថយន្តប្រភេទអឺប្រកបអាជីវកម្មបានណាពុកម៉ែបងប្អូនបាទនេះ Nissan Frontier បាទឆ្នាំ06បាទឆ្នាំ2006ពុកម៉ែបងប្អូនណាបាទជាប្រភេទបាទឡានពណ៌ខ្មៅបាទពីរកឹបពុកម៉ែបងប្អូនបាទយើងអាចបាទប្រកបអាជីវកម្មក៏បានយើងជិះជាលក្ខណៈគ្រួសារក៏បានពុកម៉ែបងប្អូនបាទអាហ្នឹងបាទជាប្រភេទឡាន មូលពុកម៉ែបងប្អូនឡានស្អាតឡានមូលឡានសំណុំបាទឥឡូវបាទពុកម៉ែបងប្អូនមកមើលទាំងអស់គ្នាបាទអឺឡានហ្នឹងយើងលេងយ៉ាន់ហើយពុកម៉ែបងប្អូនបាទកង់ក្រោះពុកម៉ែបងប្អូនយើងមិនមែនលេងអឺឲ្យវាលឹះលប់ទេពុកម៉ែបងប្អូនបាទនេះគឺថាកង់កង់សេរីកង់ក្រោះពុកម៉ែបងប្អូនយើងអាចប្រើបានយូរទៀតបាទនៅសល់90%ពុកម៉ែបងប្អូនហើយកាងក្រោយក៏មានបាទតែយើងបានបិទហើយពុកម៉ែបងប្អូនបាទដៃក្រមេបាទកញ្ចក់ UV បាទតូទឹក បាទនេះកាងនេះគឺថាកាងមកពីនីរបស់គេទេពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនឥឡូវយើងមកមើលខាងមុខបាទមានគេថាមាន logo Nissan បាទដាក់មានក្រុមមេស្អាតអញ្ចឹងពុកម៉ែបងប្អូនណាហ្នឹងហើយអញ្ចឹងឡាននេះជាប្រភេទឡានឯកសារគ្រប់ពុកម៉ែបងប្អូនបាទឯកសារមានពន្ធត្រឹមត្រូវពុកម៉ែបងប្អូនហើយខាងក្នុងគឺពណ៌លឿងបាទមានកម្រាលតាប្លូបាទមានស្រោមចកោតបាទអានេះមានដបូលបើកទៀតពុកម៉ែបងប្អូនបាទប៉ុន្តែវាអត់ដំណើរការទេណាខ្ញុំអត់បានធ្វើវាទេបាទប៉ុន្តែអានេះគេហៅថាឡាន full ពុកម៉ែបងប្អូនបាទក្នុងលឿងបាទស្អាតមែនទែនបាទពុះស្បែកស្អាតពុកម៉ែបងប្អូនណាអញ្ចឹងយើងអាចបាទជិះគ្នាបាន5 6នាក់ពុកម៉ែបងប្អូនបាទជិះគ្នាបានច្រើនមែនទែនហើយខាងក្រោយក៏យើងអាចបាទយកទៅប្រកបអាជីវកម្មរកស៊ីបានទៀតពុកម៉ែបងប្អូនណាហ្នឹងហើយបាទនេះគេថាតែមនេះក៏យើងកំងដោយស្នាដៃកូនខ្មែរបាទកាងក្រោយនេះក៏ស្នាដៃកូនខ្មែរដែរបាទយើងអត់ប្រើផលិតផលសៀមទេបងប្អូនហ្នឹងហើយអញ្ចឹងឲ្យយើងជួយគ្រប់គ្រងផលិតផលបាទខ្មែរទាំងអស់គ្នាបាទ OK អញ្ចឹងពុកម៉ែបងប្អូនដែលរកប្រភេទរថយន្តបាទតម្លៃសមរម្យយើងយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារក៏បានយកទៅបាទរកស៊ីក៏បានបាទធ្វើមុខរបរបាទដឹកអវ៉ៃអវ៉ាន់លក់បាទឬក៏យើងមានតម្រូវការបាទដឹកអវ៉ៃអវ៉ាន់ច្រើនច្រើនបាទសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការពុកម៉ែបងប្អូនអាចតាក់ទងមកបានបាទតាមរយៈលេខពីប្រព័ន្ធបាទមានលេខ Smart មានលេខ Cellcard បាទ Smart 07គុត9គុត2233បាទ Cellcard 092 9គុត2233អញ្ចឹងលេខទាំងពីរប្រព័ន្ធហ្នឹងគឺថាមាន Telegram ទាំងអស់ពុកម៉ែបងប្អូនអញ្ចឹងបើស្រឡាញ់ពុកម៉ែបងប្អូនអាចតាក់ទងមកបានបាទអញ្ចឹង BMK មានតែប៉ុណ្្នឹងបាទមានតែជូនពរពុកម៉ែបងប្អូនបាទរកស៊ីមានបានសុខភាពល្អនិងទទួលទានដោយភាពរីករាយបាទអញ្ចឹងអរគុណ bye bye.